ទស្សនវិជនជាតិទីក្រុងក្នុងសន្និសិទសាព័ត៌មាននៅទីក្រុងប៉េកាំងអ្នកនាំពាក្យក្រសួងការបរទេសចិនបានចោទប្រកាន់រដ្ឋាភិបាលតៃវ៉ាន់ថាកំពុងខំប្រឹងបំពោងអំពីការគម្រាមកំហែងយោធាដើម្បីតែផលប្រយោជន៍សម្រាប់ការបោះឆ្នោតដែលនឹងប្រព្រឹត្តទៅនៅក្នុងរយៈពេលជាង២សប្តាហ៍ខាងមុខ ក្រសួងការបរទេសជាតិនៅថ្ងៃប្រហ័សនេះបានចោទប្រកាន់រដ្ឋភិបាលតៃវ៉ាន់ថាគឺមានចេតនាបំផុលបំផុលអំពីការគំរាមកំហែងផ្នែកយោធាពីសំណាក់ជាតិដើម្បីតេតៀងរកសម្លេងឆ្នោតមុនការបោះឆ្នោតជ្រើសរើសមេដឹកនាំអនាធិបតីរបស់ដែនកោះមួយនេះដែលនឹងប្រព្រឹត្តទៅនៅក្នុងរយៈពេលជាច្រើនសប្តាហ៍ទៀតនេះបាទតាមការចែងផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហ័សទី28ខែធ្នូឆ្នាំ2023ថ្លែងនៅក្នុងសនนิษិទសារព័ត៌មាននៅក្នុងទីក្រុងប៉េកាំងអ្នកនាំពាក្យក្រសួងការបរទេស ចិត្តចិនលោកវូឈៀនបាននិយាយថារដ្ឋាភិបាលតៃវ៉ាន់គឺជាមូលហេតុនៃការកាន់ឡើងនៅភេបតានតឹងរវាងភេកីងតាំងពីលោកវូបានលើកឡើងយ៉ាងដូចនេះថាអញ្ញាធននៃគណៈបកកំណុំណៃ DPP កំពុងតែខំប្រឹងបំផោងដោយចេតនាអំពីអ្វីដែលពួកគេហៅថាការកម្រៀមកំហៃយុធធៀបពីចិនហើយនិយាយបំផ្លើសកម្រិតនៃភេបតានតឹងនេះគឺជាការបំផោងស្វែងរកនៅផលប្រយោជន៍សម្រាប់ការបោះឆ្នោតសុទ្ធស័ក្តិកัปទាអង្គឯកសប្តាហ៍នេះក្រសួងកាភិជាតៃវ៉ាន់បាននិយាយថា ខ្លួនបើมันឃើញនូវសញ្ញាណមួយនៃការត្រៀមធ្វើសកម្មភាពយោធាត្រង់ត្រីធំរបស់ចិននៅមុនការបោះឆ្នោតអ្នកខែក្រោយនោះទេប៉ុន្តែនឹងមិនធ្វើប្រហេះឡើយគឺនឹងបន្តការក្លំមើឲ្យដិតដាមលើចិន កំពុងពេលប្រមាណជាង1ឆ្នាំកន្លងមកនេះចិនធ្លាប់បានធ្វើសមយុទ្ធយោធាត្រង់ព្រៃធំចំនួន2លើកនៅលើកោះតៃវ៉ាន់ក្នុងនោះមួយលើកធ្វើឡើងកំឡុងទស្សនកិច្ចរបស់លោកស្រី Nancy Pelosi មកកាន់ទីក្រុងតៃប៉ិកាលពីខែសីហាឆ្នាំ2022ខណៈដែលការនោះលោកស្រីគឺជាប្រធានសភរដំណាងរីអាមេរិករីឯមួយលើកទៀតគឺធ្វើឡើងកំឡុងជំនួបនៅរដ្ឋខាលីហ្វ័រញ៉ានៃសហរដ្ឋអាមេរិកកាលពីខែមេសាឆ្នាំនេះរឿងមេដឹកនាំតៃវ៉ាន់លោកស្រី Tsai Ing-wen ជាមួយលោក Kevin McCarthy នៅពេលនោះការណំណាយជាប្រធានសភរអាមេរិកបន្ទាប់ពីលោកស្រីផេឡូស៊ីក៏បានចែកផងដែរថាតៃវ៉ាន់ត្រូវចិនចាត់ទុកថាគឺជាផ្នែកដែលមិនអាចកាត់ផ្តាច់បានជាដាច់ខាតនៃទឹកដីរបស់ខ្លួនទីក្រុងបេកាំងគឺមានការមិនពេញចិត្តនោះឡើយចំពោះកណបា DPP និងបកជនរបស់មេដឹកនាំតៃវ៉ាន់ថ្មីរបស់កណបានេះគឺជាមេដឹកនាំរងតៃវ៉ាន់បច្ចុប្បន្នលោកលីឈឹងទេដែលកំពុងតែមានសម្លេងប្រជាប្រិយភាពនាំមកគេសម្រាប់ការបោះឆ្នោតនៅដើមឆ្នាំក្រោយនេះ តៃវ៉ាន់នឹងរៀបចំការបោบบះឆ្នោតជ្រើសរើសមេដឹកនាំនិងការបោះឆ្នោតស្ភីអនាធិបតីនៅថ្ងៃទី13ខែមករាឆ្នាំ2024